វាគមន៍ជាមួយនឹង EP ថ្មីដោយជា EP មុនខ្ញុំបាននិយាយឲ្យថាខ្ញុំមានរឿងមួយតាក់ទងជាមួយនឹងរឿងអំពើហ្នឹងហើយប៉ុន្តែរឿងមួយនេះគឺជារឿងមួយដែលគេបានមកចែករំលែកជាមួយខ្ញុំតាក់ទងជាមួយនឹងអំពើដែលគាត់រស់នៅជាមួយអំពើនោះជិត20ឆ្នាំទើបគាត់ដឹងមករយៈចុងក្រោយនៅពេលដែលគាត់ជិតប្រឡងទី12ហ្នឹងហើយនៅពេលនោះនៅពេលនោះគឺម៉ាក់គាត់គាត់ទៅទៅមើលគ្រូពេលដែលនេះហ៎ឲ្យចិត្តប្រឡងទី12ម៉ាក់ប៉ាយមួយចំនួននេះនាំគ្នាទៅមើលបនសួរគ្រូនេះសួរគ្រូនោះហើយប៉ុន្តែចង់ដឹងថាសាច់រឿងវាបែបម៉េចចាំស្ដាប់ detail នៅក្នុងបន្តិចទៀតនេះប៉ុន្តែអ្វីគ្រប់យ៉ាងដែលខ្ញុំបាននិយាយឲ្យអ្នកទាំងអស់គ្នាស្ដាប់នេះហាខ្ញុំមិនឲ្យអ្នកទាំងអស់គ្នាជឿទេប៉ុន្តែបើមិនជឿកុំប្រមាថដល់យើងចូលដល់សាច់រឿងយើងតែម្ដងទៅ okay ចង់ដឹងខ្លាំងគ្រាន់តែបាយប្រហៅមកចង់ដឹងខ្លាំងហ្មង រឿងហ្នឹងអាចនិយាយបានថាចេះវាកើតឡើងយូរហើយយូរមែនតើមកសម្រាប់គាត់ដែរគាត់ឥឡូវនេះអាយុបាននិយាយថា30ឆ្នាំជាងហើយ អូយូរហើយ អាយុអាយុគាត់30ហ្នឹងហើយអាយុនេះអាយុគាត់អាយុ30ជាងហើយដល់អញ្ចឹងទៅគាត់យកមកចែករំលែកជាមួយរឿងរ៉ាវទាំងអស់ហ្នឹងឲ្យបងបានដឹងរឿងរ៉ាវទាំងអស់ហ្នឹងក៏ពិតឡើងណាវាដើមហេតុឡើងវាមិនគួរឲ្យជឿហ្មងអាចនិយាយបានថាវាមិនគួរឲ្យជឿថាធ្លាក់ទៅលើគាត់ណាដោយសារតែអញ្ចេះគាត់និយាយសុំនិយាយរឿងដើមតំណើតំណមួយរឿងរបស់គាត់ហ្មងទៅគាត់ថាចេះកាលពីក្មេងណាគាត់ជាមនុស្សម្នាក់ដែលឯងនិយាយថាជាក្មេងមួយដែលមានសុខភាពល្អរាងកាយរឹងមាំនិយាយរួមគឺដៃជើងគាត់រាងកាយគាត់រឹងមាំហ្មង ប៉ុន្តែទីបងគាត់ស្រីក៏ប្រុស ប្រុស okay ដៃជើងគាត់រឹងមាំខ្លាំងមែនតើហ្មងឯងនិយាយថាក្មេងម្នាក់ដែលចូលចិត្តលេងច្រើនរត់ច្រើនឡើងដើមឈើឡើងអីអីអញ្ចឹងណាគឺមនុស្សគាត់គឺមានកាយសម្បទានរឹងមាំហ្មងស្រាប់តែដល់ពេលមួយគាត់ធ្លាក់ខ្លួនពឹបឈឺយកហ្មងធ្លាក់ខ្លួនពឹបឈឺយកដឹងមូលហេតុហ្មងថាហេតុអីបានជាគាត់ក្មេងមួយដែលរត់លេងនិយាយរួមពេលនោះអាយុប្រហែលជា6 5 6ឆ្នាំណាលេងលេងហ្មងលេងខ្លាំងមែនតើដល់ថ្ងៃមួយគាត់ធ្លាក់ខ្លួនឈឺពឹបអត់ដឹងមូលហេតុអ្នកផ្ទះគាត់ចាប់ដើមគេលេងកើតហ្មង5 6ឆ្នាំនេះប៉ុន្តែគាត់អាចនិយាយបានគឺចាំនៅអ្វីបានណាព្រោះពេលហ្នឹងក្មេងចាប់ដើមនិយាយអាចនិយាយបានថាជាអាចនិយាយហ្មងថាដូចជាចេះនិយាយច្រើនណាត្រូវអត់និយាយ6ឆ្នាំវាអាចនិយាយដឹងអីហីដឹងអីហីរៀនបឋមហីនិយាយដឹងអីហីដល់អញ្ចឹងទៅគាត់ធ្លាក់ខ្លួនឈឺពឹបហ្មងធ្លាក់ឈឺពឹបហើយម្ដាយគាត់ក៏ចាប់ដើមឆ្ងល់ថាកូនគាត់មានបញ្ហាអីដូចជាលេងសុកសុកសោះលេងធ្លាក់ខ្លួនមួយថ្ងៃឈឺធ្ងន់ហ្មងណាមួយថ្ងៃឈឺធ្ងន់ហ្មងដល់អញ្ចឹងទៅគាត់ក៏បានចាប់អារម្មណ៍ទេប្រហែលអាចនិយាយថាកូនគាត់ឈឺធម្មតាអីអញ្ចឹងអញ្ចឹងណាហ្នឹងហើយបន្ទាប់ពីអញ្ចឹងទៅក៏គ្រួសារគាត់អត់សូវខ្វាយខ្វល់រវីរវល់ហើយក៏បាន2 3ថ្ងៃទៅគាត់រៀងធូរអាចជំងឺរបស់គាត់ហ្នឹងក៏រៀងធូរយើងទៅគាត់យកទៅពេទ្យយកទៅអីអីអញ្ចឹងទៅដោយសារតែគាត់លេងច្រើនអាចនឹងឈឺដៃឈឺជើងអីអញ្ចឹងគាត់យកទៅពេទ្យក៏វាធូរវាធូរស្បើយអីអញ្ចឹងទៅដល់ពេលដល់ធូរស្បើយមុននឹងចូលដល់ពេលធូរស្បើយហ្នឹងយើងបកទៅក្រោយចេះអញនិយាយខ្ញុំនិយាយទៅវារៀងត្រឡប់ត្រលិនតិចដោយសារតែវាមិនមែនជាផ្ទាល់ខ្លួនរបស់ខ្ញុំខ្ញុំយកពីគេមកនិយាយយើងបកទៅមុនណាចូលកាត់ហេតុដែលគាត់ធ្លាក់ឈឺសិននៅយប់មួយអញនិយាយបានថាអញ្ចេះគាត់ទើបតែទទួលបានកង់ថ្មីពីប៉ារបស់គាត់ពីក្មេងណាពីក្មេងៗប៉ាចូលចិត្តទិញមែនតើអានេះហ่ะអាកង់ទូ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 ឲ្យយើងជិះលេងអីអញ្ចឹងណាអឺក៏ក៏ក្មេងក៏ពួកពួកនេះណាជិះលេងនៅក្នុងផ្ទះគាត់ទើបតែទទួលបានកង់ថ្មីពីប៉ារបស់គាត់ហ្នឹងណាគាត់ជិះលេងនៅក្នុងផ្ទះគាត់ជិះលេងក្នុងផ្ទះសុកសុកស្រាប់គាត់ឃើញអីហោះកាត់ទ្វារផ្ទះគាត់ហោះកាត់ទ្វារផ្ទះគាត់ហ្មងហោះកាត់ទ្វារផ្ទះគាត់ហ្នឹងគាត់ក៏អត់បានចាប់អារម្មណ៍អីដែរគាត់គ្រាន់តែឃើញហើយមកកលៀបភ្នែកហើយក៏គាត់ជិះលេងនៅក្នុងផ្ទះហ្នឹងគាត់តទៀត កូនគាត់អ្នកឃើញ កូនគាត់អ្នកឃើញហ្នឹងហើយកូនគាត់អ្នកឃើញខ្ញុំសូមបញ្ជាក់ពីរូបរាងផ្ទះរបស់គាត់បន្តិចផ្ទះរបស់គាត់ណាគាត់បានប្រាប់ខ្ញុំថាចេះផ្ទះគាត់ពីមុនណាគឺផ្ទះគាត់ខ្ពស់ខ្លាំងមែនតើហ្មងអាចនិយាយបានថាបើសិនជាពីផ្ទះណាអាចនិយាយបានផ្ទះគាត់3ជាន់ណាប៉ុន្តែ3ជាន់ហ្នឹងមិនមែននេះទេណាតសគាត់ខ្ពស់ អូ តសគាត់ខ្ពស់ហើយវែងប៉ុន្តែផ្ទះគាត់ខាងលើ នៅម្ដុំប៉ែកខាងតលេណាគេធ្វើតសខ្ពស់ ខ្ពស់ខ្ពស់វែងវែងហើយផ្ទះគាត់ឈើទេប៉ុន្តែផ្ទះគាត់មានស្ពានវែងឆ្លងទៅខ្នល់ជាតិស្ពានណាស្ពានវែងមែនតើដល់អញ្ចឹងទៅហើយគាត់នេះអ្នករកស៊ីគ្រួសារគាត់អ្នករកស៊ីលក់នំចុកយ៉ាអ្នករកស៊ីលក់នំបញ្ចុកអឺយាយគាត់ឲ្យតែពេលដែលគាត់ងើបពីព្រលឹមឡើងធ្វើនំបញ្ចុកធ្វើអីគឺគាត់តែងតែអាកាកសំណល់នេះណាកាកសំណល់ត្រីកាកសំណល់អីអញ្ចឹងចាក់ចោលនៅក្រោមផ្ទះហើយដល់អញ្ចឹងទៅវាមានជ្រាំជ្រាំនៅក្រោមផ្ទះនឹងនិយាយឲ្យវាទ្រីឡៃមួយសាច់ជឿនតិចជ្រាំនៅក្រោមផ្ទះដល់ okay ជ្រាំនៅក្រោមផ្ទះអញ្ចឹងទៅវាតាក់ទងជាមួយនឹងអាអ្វីដែលគាត់កំពុងតែឃើញនេះគាត់ជិះជិះទៅគាត់ឃើញអីហោះកាត់មកផ្ទះគាត់ដល់គេហាត់កាត់ហាត់ទ្វារគាត់នឹងហើយគាត់ក៏អត់ខ្វល់ដែរគាត់អត់បានចាប់អារម្មណ៍ដែរថាវាជាស្អី លេងគាត់ជីមកជុំពីរជុំទៀតឈប់នៅមុខទ្វារហ្មងអាប្អួចនេះអាតែមិនទ្វារប្អួចហោះហោះចូលហ៎ អាហោះនៅក្រៅផ្ទះហ្នឹងចង់ អឺចង់ហោះចូលក្នុងផ្ទះហ่ะប៉ុន្តែផ្ទះគាត់មានចម្រឹង ចម្រឹងប្អួចចាចម្រឹងប្អួចចម្រឹងប្អួចដូចផ្ទះពីដើមពីដើមដូចជាមានអាចចម្រឹងប្អួចដែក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 ដាក់ខាន់អីហ่ะយល់ទេ អានេះគេចំណាំ ដូច ចានេះ និយាយរត់ដូចផ្ទះអ្នកដូចផ្ទះអ្នកទោសនិយាយចាអឺចាំប៉ុន្តែគាត់នៅវា ដូចសាលា អឺ ចម្រឹងនេះសាលាអឺ មានអញ្ចឹងទៅវារហោះចូលលេងស្រាប់តែកូនអឺគាត់ហ្នឹងណាឃើញគាត់ភ័យហ្មងរត់ចូលនៅក្នុងមុងឡើងលឿនកលុំហ្មងហើយគាត់ចាំមុខអ្នកអ្នកហ្នឹងទៀត អឺឃើញមុខហ្មងហ៎ ឃើញទៀត ចឹងមានតែអាប ហ្នឹងឯងអញ្ចឹងបងប្អូននិយាយណាគាត់ឃើញហើយឃើញហោះចូលហ្មងហោះចូលហ្មងគាត់កំពុងអាជីចូលជុំវិញផ្ទះហ្នឹងឃើញគាត់កំពុងអាជីកង់លេងហ្នឹងណាហោះចូលមកហ្មង แล้วแล้ว ជាប់បានទេទោះយើងមានចម្រងទ្វារនេះហើយហ្នឹងផ្ទះគាត់មានចម្រងទ្វារចូលមកអាកាសទេចូលមកអាកាសហើយគាត់ឃើញមុខយាយហ្នឹងហើយគាត់រត់ចូលក្នុងមុងឡើងលឿន យាយ អឺយាយហ្នឹងហើយគាត់រត់ចូលមុងឡើងលឿនមូលហេតុដែលពួកហ្នឹងមកដោយសារតែផ្ទះគាត់មានជ្រាំនៅក្រោមផង អូអាជ្រាំកន្លែងយាយគាត់ចាក់កតិចត្រីហ្នឹង ហ្នឹងហើយចាក់ទឹកចាក់ទឹកត្រីអីហ្នឹងគឺផុកជ្រាំនៅក្រោមហ្នឹងហ្មងហើយមិនមែនមានតែមួយទេ3ក្បាល ពេលហោះហ្នឹងមក មកស៊ីនៅក្រោមហ្នឹង ចឹងតែគាត់ឃើញអត់ អត់ទេហើយបន្ទាប់មកទៀតទៅវាក៏រំលងហ្នឹងទៅព្រលឹមឡើងគាត់យកប្រាប់ម៉ាក់គាត់អីអញ្ចឹងអញ្ចឹងទៅគាត់ថាអត់អីទេអញ្ចឹងណាដោយសារតែគេស្គាល់យាយហ្នឹងដែរ ចុះថាមើលឃើញមុខហើយជាអ្នកភូមិដែលស្គាល់ហ៎ យ៉ាគេស្គាល់យាយហ្នឹងដែរដល់អញ្ចឹងគេស្គាល់យាយហ្នឹងដែរគាត់ថាអឺវាមិនអីទេហេតុស្អីគាត់អីអញ្ចឹងអញ្ចឹងតាមនិយាយធ្វើមកកុំឲ្យក្មេងវាភ័យណាប៉ុន្តែក្មេងហ្នឹងវាភ័យបាត់ទៅហើយដេកគលុំញ័រតតាត់អញ្ចឹងចុះណាវាចម្លែកវាឃើញវាឃើញហើយរហោះចូលមកហើយដល់ចុងក្រោយម៉ែប្រាប់មកអញ្ចឹងណាមិននេះ ហើយសំខាន់អ្នកស្គាល់ទៀត អឺភូមិហ្នឹងអាចនិយាយបានថាអញ្ចេះគាត់បានប្រាប់ថាអញ្ចេះយាយហ្នឹងគឺគាត់គេឲ្យគាត់នៅនៅហ្នឹងឯងគាត់ឲ្យគាត់នៅឆ្ងាយពីហ្នឹងដោយសារអីដោយសារគាត់តែអញ្ចឹងដោយសារអីណាមួយគ្រួសារគាត់អញ្ចឹងទាំងអស់យល់ទេ គ្រួសារអាប អឺគ្រួសារហ្នឹងអញ្ចឹងទាំងអស់ហ្មងដល់អញ្ចឹងទៅគេក៏ឲ្យគាត់ហ្នឹងទៅនៅរៀងឆ្ងាយពីហ្នឹងអីចឹងទៅដល់យប់មួយទៀតចាប់ដើមដល់ពេលយប់មួយទៀតគាត់គេងសុកសុកអ្នកផ្ទះគាត់ចាប់ដើមផ្អើលឆោឡោចាប់ដើមផ្អើលឆោឡោសុកសុកមានអែបមួយប្រពន្ធនេះអែបមួយប្រពន្ធហ្នឹងណាឡើងលើផ្ទះអ្នកផ្ទះគាត់ណាដេញវាយអត់ដេញវាយអត់ត្រូវហ្មងដេញវាយក៏ខុសដេញវាយខុសដេញវាយខុសដេញវាយខុសលេងស្រាប់តែក្អែបមួយហ្នឹងណារត់ចូលទៅក្នុងមុងមុងគាត់កំពុងតែគេង មុងកូនហ្នឹង មុងកូនគាត់អ្នកឯងប្រាប់រឿងបងហ្នឹងគឺគាត់កំពុងតែគេងចូលទៅក្រោមភួយកូនហ្នឹងមក ចុះវាមិនខាំ វាអត់ខាំទេដោយសារអីអត់ដាស់កូននឹងឡើងមកបើកភួយមើលអត់ឃើញអីទាំងអស់ក្អែបប្រពន្ធនេះហាលូនចូលទៅក្នុងភួយហ្នឹងណាតែដល់ពេលដែលយើងលើកកូនឡើងហើយដល់លាស់ភួយ ក៏អត់ឃើញ អត់ឃើញក្អែបហ្នឹងទេ អូខ្ញុំដឹងបាត់ថាទៅណា គឺអត់ឃើញក្អែបហ្នឹងហ្មងចាប់ពីពេលហ្នឹងហើយដែលបងនិយាយមុនហ្នឹងហ៎ចាប់ដើមតាក់ខ្លួនឈឺប៉ប់ឈឺអត់ដឹងមូលហេតុហ្មងកូនហ្នឹងឈឺអត់ដឹងមូលហេតុថាហេតុអីបានត្រូវឈឺចឹងហ្នឹងប៉ុន្តែម៉ាក់ប៉ាគាត់ក៏អត់បានទៅចាប់អារម្មណ៍អីអញ្ចឹងទៀតដែរដោយសារតែគិតថាហេតុសើវាមិនមែនចូលក្នុងភួយហ្នឹងវារត់ទៅណាឆ្ងាយអីអញ្ចឹងទៅគ្រាន់តែគ្រាន់តែមានគិតអញ្ចឹងដល់ពេលដែលគាត់ទៅអញ្ចឹងហើយក៏ហេធម្មតាទៅហើយកូនហ្នឹងក៏ធម្មបន្ទាប់ពីឈឺហើយដោយបងនិយាយមុនហ្នឹងក៏កូនហ្នឹងធម្មតាទៅបន្ទាប់ពីទៅមើលពេទ្យមើលអីហើយកូនហ្នឹងក៏ធម្មតាទៅហើយដល់ចាប់ពីដល់ពេលអញ្ចឹងទៅគាត់ចាប់ដើមទៅលេងផ្ទះយាយគាត់នៅឯពេញដែរអញ្ចឹងណាគាត់ទៅលេងផ្ទះយាយគាត់ហើយទៅលេងជាមួយមីងពូគាត់អីចឹងហើយមីងពូគាត់ពេលជំនាន់ហ្នឹងគឺអាចនិយាយថាប្រហាក់ប្រហែលគ្នាទេនិយាយថាមីងពូជាតំណាក់មីងពូប៉ុន្តែមើលទៅប្រហាក់ប្រហែលគ្នាដល់អញ្ចឹងទៅគាត់ទៅលេងមួយមីងពូរបស់គាត់អញ្ចឹងទៅគាត់ទៅលេងអៀវមីងគាត់លេងអៀវមីងគាត់អៀវពីផ្ទះអ៊ំមួយទៅផ្ទះយាយអីអញ្ចឹងណាដល់ទៅពេលដែលគាត់អៀវមីងគាត់ទៅគាត់កន្លែងជើងដួលជង្គង់គាត់ហ្នឹងបុកនឹងដីហើយដល់អញ្ចឹងទៅគាត់ចាប់ដើមពេលហ្នឹងចាប់ដើមឈឺជង្គង់ហើយដោយសារតែគាត់ អាលុតជង្គង់នឹងដីហ្នឹងអញ្ចឹងវាធ្វើឲ្យវាឈឺអីអញ្ចឹងតែខ្ញុំនិយាយទៅវាទៅគួរអត់សូវចង់ស្ដាប់បានតែគាត់ថាសាច់គ្រឿងនេះគឺគេប្រាប់ខ្ញុំដែរដល់អញ្ចឹងទៅគាត់ចាប់ដើមឈឺចាប់ដើមឈឺជើងចាំពីពេលហ្នឹងមកហ្មងហើយដល់អញ្ចឹងទៅមកព្រីមួយមួយបន្ទោសបន្ទោសទៅលើមីងមីងហ្នឹងថាចេះឈួតអញ្ចឹងមិនក៏សុកសុកឲ្យក្មួយទៅអៀវវិញណាអញ្ចឹងឃើញឥឡូវវាឈឺជង្គង់ដើរលេងរួយលេងអីនេះឃើញអត់ចាប់ដើមឈឺធ្លាក់ខ្លួនឈឺតាំងពីពេលហ្នឹងមករហូតហ្មង ដូចថាដើរអត់រួចហ្មង ដើររួចហ្មងដើររួចហ្មងចាប់ដើមឈឺជង្គង់ឲ្យតែងើបដើរឈឺងើបដើរឈឺងើបដើរឈឺអត់ដឹងថាមូលហេតុអីទេហើយយកទៅពេទ្យណាយកទៅដល់ពេទ្យណាពេទ្យពិនិត្យមើលថាកូនហ្នឹងស្រាមជង្គង់ អ អ that's it អ that's good ស្គាល់តែអញ្ចឹងទៅថាកូនហ្នឹងវាស្រាមជង្គង់កូនដល់ស្រាមជង្គង់ទៅក៏គិតថាប្រហែលជាកូនហ្នឹងចាប់ដើមឈឺជង្គង់ពេលហ្នឹងហើយធ្វើឲ្យខ្លួនឯងហ្នឹងឈឺជង្គង់រៀងរាល់ថ្ងៃអីអញ្ចឹងទៅក៏ទិញថ្នាំឲ្យលេបទិញឲ្យបាត់មកលេបក៏ឈឺទៀតបាត់មកលេបហើយមកឈឺទៀតបាត់មកលេបហើយមកឈឺទៀតរហូតដល់ អស់ជំរេះយកកូនហ្នឹងទៅគុណថែវផាគុណថែវផាគាត់ថាកូនហ្នឹងគឺការជំងឺស្លាកដៃស្លាកជើងហើយ នៅកូនក្មេងហ្នឹង អឺនៅកូនក្មេងហ្នឹងថាកូនហ្នឹងចាប់ផ្ដើមមានជំងឺស្លាកដៃស្លាកជើងហើយទី1ដោយសារតែឆ្អឹងជើងកូនហ្នឹងស្រាមទី2កូនហ្នឹងគឺមានជំងឺស្លាកដៃស្លាកជើងអ្វីដែលគេគិតថាមានជំងឺស្លាកដៃស្លាកជើងហ្នឹងដោយសារអីដោយសារតែម្ដាយវាគាត់ហ្នឹងកាលពីក្មេងមានជំងឺហ្នឹងដែរ គិតថាដំណ អឺគិតថាដំណពូជអញ្ចឹងមានន័យថាគាត់ចាប់ផ្ដើមមានអាជំងឺហ្នឹងរហូតប៉ុន្តែគេចាប់ផ្ដើមសង្កេតឃើញថាអញ្ចេះគាត់និយាយប្រាប់ណាគាត់ចាប់ផ្ដើមសង្កេតឃើញថាអញ្ចេះឲ្យតែរៀងរាល់ថ្ងៃឲ្យតែរៀងរាល់រៀងរាល់ឆ្នាំណាឲ្យតែចំធ្លាក់ដល់ខែល្ងាអ្នកផ្ទះគាត់គឺគាត់គេងអកើតទេដោយសារតែគាត់ធ្វើទុកខ្លាំង កូនហ្នឹង អឺដោយសារតែគាត់ធ្វើទុកខ្លាំងឲ្យចូលដល់ខែល្ងាគឺគាត់ចាប់ផ្ដើមរោលហើយឈឺពេញមកខ្លួនហ្មងខែត្រជាក់ឲ្យតែចុះខែត្រជាក់គឺគាត់ចាប់ផ្ដើមឈឺពេញមកខ្លួនហ្មងដៃជើងគាត់ចាប់ផ្ដើមហើមហ្មងហើមអត់ដឹងមូលហេតុហ្មងពេលយប់ហើមព្រលឹមឡើងស្រក់ នៅក្មេង អឺដល់អញ្ចឹងទៅពីមួយថ្ងៃទៅមួយថ្ងៃហើមស្រក់ហើមស្រក់ហើយដល់យប់ឡើងគឺអ្នកអត់មានអ្នកផ្ទះណាបានដេកដោយសារអីគាត់ឈឺខ្លាំងពេកទ្រាំអត់បានណាដល់អញ្ចឹងទៅពីមួយថ្ងៃទៅមួយថ្ងៃនេះគិតថាប្រហែលជាអាជំងឺហ្នឹងវាធ្វើទុកគាត់តែពេលអញ្ចឹងទៅឲ្យគាត់លេបថ្នាំរហូតលេបថ្នាំហើយលេបថ្នាំទៀតលេបថ្នាំហើយលេបថ្នាំទៀតលេបថ្នាំបំបត្តិការឈឺចាប់ផងលេបថ្នាំខាងពេទ្យគុណថែឧផាឲ្យផងនិយាយរួមថ្នាំខ្មែរផងហើយស្អីគេអាស្អីគេ អាជំនឿបុរាណណោះគេថាយកឆ្អឹងតេះកោទឹកឲ្យឲ្យគាត់ផឹកហ៎ក៏គាត់ផឹកហ៎អាថ្នាំបុរាណប្រភេទទៀតគ្រាប់ស្លែងណាគ្រាប់ស្លែងគេដាំទឹកផឹកក៏គាត់ផឹកដើម្បីអីដើម្បីជាម្ដាយគាត់ហ្នឹងដើររកឲ្យដើម្បីជាធ្វើមកឲ្យកូនហ្នឹងផឹកទៅដើម្បីជាហើយមួយទៀតអ្វីដែលមើលទៅគួរឲ្យខ្លោចចិត្តខ្លាំងបំផុតណាឆ្កែឆ្កែគាត់ងាប់ណាឆ្កែគាត់ស្រឡាញ់ខ្លាំងមែនតើហ្មងឆ្កែគាត់ងាប់យកទៅកប់នៅក្រោយផ្ទះ គេនិយាយថាចេះយកឆ្អឹងឆ្កែនឹងមកដាំទឹកឬក៏កោសឲ្យកូននឹងផឹកទៅជាអី ហើយធ្វើតាមមែន ធ្វើតាមទៀតទៅគាស់ភ្នោឆ្កែហ្នឹងណាទៅរកមើលឆ្អឹងហ្នឹងទៅរកមើលឆ្អឹងឆ្កែហ្នឹងណា អឺ យកមកគាស់ដុសដុសទឹកដុសស្រាដុសអីហ្នឹងយកមកលាបជើងយកមកដាំទឹកឲ្យកូនផឹកទៀត អូយសំបណាគេអ្នកប្រាប់វិធីហ្នឹង គ្រូខ្មែរឲ្យយល់អត់គ្រូខ្មែរទៅផ្លុំទៅស្ដោះទៅអីយើងនិយាយរួមគឺគាត់ប្រាប់ថាទៅធ្វើគ្រប់វិធីសាស្ត្រអស់ហើយ គឺអត់បាត់ជាទេរហូតដល់គាត់ឈឺគាត់ចូលពេទ្យគុណថែវផាអ្នកនរគ្នានៅគុណថែវផាអាចនិយាយបានថាចេះក្មេងត្រូវមកអាយុ5ក្រោម5 10ឆ្នាំណាគេលែងទទួលហើយតែគាត់ករណីពិសេសចូលដល់6 10ឆ្នាំដោយសារអីពេទ្យគឺក៏រមមុខសញ្ញាអត់ឃើញមកថាមូលហេតុអីបានជាគាត់ហ្នឹងណាឈឺអាចជំងឺហ្នឹងមួយឆ្នាំមកគាត់ចូលគុណថែវផាអត់ក្រោម30ដងទៅ40ដងទេ ហើយពេលគាត់ថាបុផាយើងប្រកែណាខាង អឺ កុមារគឺលេខ1ហើយនៅ ហ្នឹងហើយនៅស្រុកយើងគឺគុណធែឧផាគឺលេខ1ឯខាងជំងឺហ្នឹងខាងជំងឺកូនក្មេងប៉ុន្តែគុណធែឧផារកអាជំងឺហ្នឹងអត់ឃើញនោះទេថាគាត់ឈឺអីបង្កត់នៅតែនិយាយថាគាត់មានជំងឺស្លាកដៃស្លាកជើងតំណពីម្ដាយរបស់គាត់ហើយនៅតាក់ទងជាមួយនឹងអាជំងឺអីអាស្រាមជង្គង់គាត់ហ្នឹងនិយាយនៅតែនិយាយប៉ុណ្្នឹងប៉ុន្តែឲ្យថ្នាំទៅក៏នៅតែអត់បាត់ នៅតែម្ដងហើម្ដ ដង ងស្រក ហ្នឹងហើយម្ដងហើម្ដងស្រកម្ដងហើម្ដងស្រកជាពិសេសធ្វើទុកគាត់ខ្លាំងមែនតើនៅពេលដែលចូលដល់ខែល្ងា ហើយចុះបន្ទាប់ពីផឹកឆ្អឹងឆ្កែហើយ នៅតែអត់ជាទៀតនិយាយរួមអាចនិយាយបានថាចេះរកគ្រប់វិធីសាស្ត្រធ្វើមិនទាំងអស់ទាំងខ្មែរទាំងទាំងពេទ្យខ្មែរទាំងគ្រូខ្មែរទាំងពេទ្យវិទ្យាសាស្ត្រអីគឺរកអស់ហើយ គឺរកអាវិធីសាស្ត្រធ្វើមិនកុំឲ្យគាត់ឈឺឬកុំឲ្យគាត់មានបញ្ហាអីហ្នឹងគឺរកអស់អាលេងហ្មងប៉ុន្តែនៅតែព្យាបាលគាត់អត់ជាគាត់ប្រើជីវិតមួយហ្នឹងរហូតដល់អាយុគាត់ជិតដល់ប្រឡងទី12គឺគាត់វេទនាអញ្ចឹងរហូតជីវិតគាត់គឺត្រូវតែមានថ្នាំនៅក្បែរខ្លួនទោះបីជាគាត់កំពុងតែរៀនក៏ដោយឈឺឈឺក៏គាត់ត្រូវតែលេបថ្នាំដែរឈឺឈឺរៀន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 ក៏ត្រូវតែលេបថ្នាំដែររៀនរៀនក៏ត្រូវលេបថ្នាំដែរដល់អញ្ចឹងទៅជីវិតរបស់គាត់គឺរស់នៅជាមួយថ្នាំហ្មងអត់ថ្នាំមានន័យថាជីវិតគាត់សឹងតែសូន្យបាត់ហើយ ហើយបើគាត់អត់ដឹងថាជាជំងឺអីចុះថ្នាំដែលគាត់ហូបហ្នឹងថ្នាំបានពីណាមកហើយថ្នាំអីគេ ថ្នាំទី1របស់មន្ទីរពេទ្យគុណធបុប្ផាគាត់ទៅបើករៀងរាល់ខែនិយាយរួមគាត់ជំងឺហ្នឹងមកទោសដោយអ្នកកាត់អេដចឹងត្រូវការព្យាបាលប្រចាំដាច់ថ្នាំគឺដាក់អាការគឺអាការទេ តែថ្នាំដែលញ៉ាំដែលបានពីមន្ទីរពេទ្យហ្នឹងគឺផ្នែកខាងសន្លាក់ហ្នឹង ខាងផ្នែកសន្លាក់គឺគាត់ទៅបើករាល់ខែនិយាយរួមគឺគាត់តាំងពីជំងឺហ្នឹងមកគឺអាចនិយាយបានថាតាំងពីអាយុ8 9ឆ្នាំហ្នឹងមករហូតដល់អាយុដែលបងនិយាយថាចូលដល់ចូលដល់ទី12 6ឆ្នាំ16ឆ្នាំដែលគេថាគុណធបុប្ផាគេលេងទទួលណាគឺគាត់បើកថ្នាំរហូត អូយណត់ទៅណា គាត់ ក្មេង គឺគាត់បើកថ្នាំលេបរហូតហើយបើសិនគាត់និយាយប្រាប់ថាចេះថ្នាំបើសិនជាសបកថ្នាំទុកមកដល់ឥឡូវសង់ផ្ទះបានប្រហែលជា10ជាន់ណាព្រោះអីថ្នាំឲ្យគេគេឲ្យគាត់មកម្ដងម្ដងគឺមកកំបងមកថង់ធំហ្មងនៅមន្ទីរពេទ្យគាត់ថាផារីថ្នាំទេឲ្យមកច្រើនច្រើនណាស់ឲ្យមកកំបងហ្មងដើម្បីឲ្យគាត់លេបរហូតដល់គាត់ប្រើជីវិតបែបហ្នឹងដល់ទី12ចិត្តដល់ថ្ងៃប្រឡងអត់ដឹងថាមានមូលហេតុអីទេម៉ាក់គាត់ហ្នឹងគាត់ចង់ទៅមើលគ្រូចង់ទៅមើលគ្រូទី1គឺអត់ដែរចង់ទៅមើលគ្រូតាក់ទងជាមួយនឹងអារឿងស្អីគេកូនគាត់មិនអីមិនអត់ដែរទីទេគាត់ចង់ទៅមើលថាកូនគាត់ហ្នឹងប្រឡងជាប់អត់ ប្រឡងទី12ជាប់អត់ ប្រឡងទី12ជាប់អត់ដល់គិតដល់អញ្ចឹងទៅគាត់ទៅមើលគ្រូអាចនិយាយបានថាគាត់គ្រាន់តែមើលកូនធម្មតាគាត់បានតែចាប់ដៃសួរគ្រូតាក់ទងជាមួយនឹងរឿងកូនមិនអីមិនរឿងគ្រួសារមិនអីមិនទេណាគាត់គ្រាន់តែសួរថាអ្នកគ្រូអ្នកគ្រូអ្នកគ្រូកូនខ្ញុំគាត់ប្រឡងទី12ឆ្នាំហ្នឹងហើយតើគាត់ប្រឡងជាប់អត់គាត់ចង់ដឹងប៉ុណ្្នឹងឯណាហើយគ្រូហ្នឹងគឺនៅខាងអរិយខ្សាត់នៅខាងអរិយខ្សាត់នៅខាងអរិយខ្សាត់ពេលហ្នឹងគាត់ពេលហ្នឹងគាត់គាត់និយាយថាចេះគាត់ស្គាល់យាយម្នាក់យាយម្នាក់ហ្នឹងគាត់ស្គាល់គ្រូមួយដែលប្រកែកអញ្ចឹងទៅថាគាត់ចង់ទៅមើលកូនគាត់ថាមិនអីមិនអីអញ្ចឹងតែណាគាត់ក៏នាំម៉ាក់ហ្នឹងម៉ាក់គាត់ហ្នឹងណាទៅខាងគ្រូនៅអរិយខ្សាត់ហ្នឹងទៅដល់ពេលទៅរកមើលទៅក៏គ្រូគាត់ថាអូកូនហ្នឹងប្រកែកណាមិនភ័យទេកូននឹងដឹងតែជាប់ហើយម្លងអីចឹងអញ្ចឹងណាសុកសុកនេះស្រាប់តែគ្រូគាត់នឹកដឹងមានមូលហេតុអីគ្រូគាត់និយាយមួយទៀតមកហ្មងមីអូនណាមីអូនឯងរាល់ថ្ងៃត្រូវខ្លាំងណាមីអូនឯងត្រូវខ្លាំងណាត្រូវអំពើរបស់គេខ្លាំងណាសុកសុកគាត់ ប្រាប់ម៉ាក់កូនហ្នឹង សុកសុកគាត់និយាយប្រាប់ហ្មងថាមីអូនឯងត្រូវខ្លាំងណាត្រូវអំពើរបស់គេខ្លាំងណាបើអត់មើលទេងាប់ មានថាម៉ាក់គាត់ត្រូវម៉ាក់គាត់អ្នកត្រូវ គាត់អត់និយាយថាណាគេអ្នកត្រូវទេបើសិនជាអត់មើលទេងាប់តែទុកតិចទៀតងាប់ហ្មងគាត់ម៉ាក់គាត់ហ្នឹងក៏សួរថាត្រូវណាគេណាគេអ្នកគ្រូកូនមីអូនឯងហ្នឹងបើអត់មើលតិចទៀតទេអត់ដោះទេកូនហ្នឹងងាប់ ហៅមូលហេតុឃើញបដ ாய் ចាប់ដើមហៅមូលហេតុឃើញហើយគាត់អត់បានទៅសួរអ្នកគ្រូហ្នឹងទេតែគ្រូហ្នឹងគាត់ចាប់ដើមមកនិយាយប្រាប់ថាមីអូនឯងបើអត់ដោះទេកូនហ្នឹងងាប់ងាប់ហ្មងព្រោះត្រូវរបស់គេយូរហើយ20ឆ្នាំហើយហើយជិត10ឆ្នាំជាងហើយឡើង20ឆ្នាំជិត10ឆ្នាំជាងហើយតាំងគ្នានៅក្មេងតាំងគ្នានៅក្មេងអត់អត់អត់ទៅរកគ្រូឬក៏អត់ទៅរកអីដោះទេបើសិនជាអត់ដោះទេក្នុងពេលហ្នឹងកូនហ្នឹងងាប់ហ្មងហើយគាត់គាត់លឺអញ្ចឹងហើយគាត់ឡើងស្លុតអារម្មណ៍ថាអឺគាត់ទៅធ្វើអំពើគាត់ទៅត្រូវបោះគេតាំងពីអង្ការហើយអ្នកណាអ្នកធ្វើថាគាត់សាងអាក្រក់ជាមួយណាគេ មានសត្រូវពី គាត់មានសត្រូវពីអង្ការអីអញ្ចឹងគាត់ឆ្ងល់ខ្លួនគាត់អញ្ចឹងណាហើយគាត់គាត់ថាអញ្ចឹងអ្នកគ្រូតើធ្វើមិនទៅដើម្បីដោះអានឹងចេញបានអីអញ្ចឹងណាគាត់គាត់ថាព្រោះអីគាត់អត់ដឹងទេព្រោះអីគាត់គិតថាកូនគាត់ប្រហែលជាមានជំងឺតំណពូជពីគាត់ដោយសារតែគាត់នឹងមានជំងឺស្លាក់ដៃស្លាក់ជើងពីក្មេងបានឥឡូវនេះគាត់ជាហើយអាចជំងឺហ្នឹងវាឆ្លងទៅដល់កូនគាត់អីអញ្ចឹងទៅគាត់បានចាប់អារម្មណ៍ជាមួយនឹងរឿងអំពើអីហ្នឹងទេដល់ពេលអ្នកគ្រូនិយាយអញ្ចឹងទៅវារៀងសំហេតុសំផលដែរ ហើយណាទៅគាត់ថាក្មេងទូចប៉ុណ្ណឹងគាត់មានអ្នកធ្វើដាក់ ហ្នឹងហើយគាត់អត់នឹកស្មានថាក្មេងទូចប៉ុណ្ណឹងមានអ្នកធ្វើដាក់អីអញ្ចឹងណាប៉ុន្តែគាត់និយាយថាចេះ អាអំពើហ្នឹងគេអត់មានដាក់កូននាងឯងទេអាអំពើហ្នឹងគេដាក់ទៅលើនាងឯងឲ្យងាប់ តែ ធ្វើឲ្យ កូន ធ្វើឲ្យនាងឯងឲ្យងាប់ដោយសារអីនាងឯងហ្នឹងណាយកបរិសដែលគេស្រឡាញ់គាត់និយាយអញ្ចឹងណាថានាងឯងហ្នឹងណាទៅប៉ះពាល់ពាក់ព័ន្ធជាមួយបរិសដែលគេស្រឡាញ់បរិសដែលគេស្រឡាញ់ហ្នឹងមែនឪរបស់កូនហ្នឹងប្តីប្រពន្ធគាត់ហ្នឹង អឺ យល់ណាអញ្ចឹងមានថាប្តីប្រពន្ធគាត់ហ្នឹងមានន័យថាបើនិយាយចេះគាត់បកទៅចេះគ្រួសារគាត់ហ្នឹងណាចូលចិត្តណាស់អាបងប្អូនជីដូនមួយ រៀបការមួយគ្នា យ៉ា អូ បងប្អូនជីដូនមួយយកជីដូនមួយកុំឲ្យលក្ខណៈថាបែកទ្រាប់ឬក៏អីអញ្ចឹងណាឲ្យធ្វើមិនឲ្យចោតសាច់ឆាសាច់ឈាមសារលហិតជាមួយគ្នាអញ្ចឹងមានន័យថាជីដូនមួយយកជីដូនមួយ អញ្ចឹងប៉ាកូនហ្នឹងម៉ាក់កូនហ្នឹងជាចដូនមួយគ្នាដែរអត់ អត់ទេសាច់ដតីសតគាត់គឺមនុស្សប្រុសម្នាក់ហ្នឹងអឺប៉ាគាត់ហ្នឹងណាគាត់គឺជាមនុស្សដែលយកប្រពន្ធក្រៅសាច់ញាតិទាំងអស់ អូប៉ុន្តែថាការជំនាន់អ្នកផ្សេងផ្សេង ចំនួនអ្នកផ្សេងផ្សេងហ្នឹងហើយចំនួនអ្នកផ្សេងផ្សេងមិនមែនអ្នកផ្សេងផ្សេងគាត់និយាយថាដល់ឥឡូវ អូ ត្រឡប់គ្រួក្រុមគ្រួសារគាត់ដល់ឥឡូវខាងខាងខ្សែប៉ាគាត់ហ្នឹងដល់ឥឡូវចដូនមួយយកចដូនមួយចដូនមួយយកចដូនមួយអត់ឆ្ងាយពីសាច់ញាតិឯងទេដល់អញ្ចឹងទៅខ្ញុំនិយាយតទៀតដល់អញ្ចឹងទៅម្នាក់ស្រីដែលធ្វើហ្នឹងណាគឺសាច់ញាតិសាច់ញាតិខាងប៉ាគាត់នឹងឯងជាមនុស្សស្រីដែលអ្នកស្រីម្នាក់ហ្នឹងស្រឡាញ់ប៉ាគាត់តែប៉ាគាត់ហ្នឹងអត់ស្រឡាញ់ម្នាក់ហ្នឹងទេ ស្រឡាញ់ម៉ាក់គាត់ មកស្រឡាញ់ម៉ាក់គាត់វិញមកឃើញម៉ាក់គាត់នៅភូមិផ្សេងវិញហើយគាត់ណាមួយគាត់អត់ស្រឡាញ់ទេគេខំប្រឹងផ្គូផ្គងយ៉ាងណាក៏ដោយក៏គាត់អត់ស្រឡាញ់ដែរគាត់មកស្រឡាញ់ម៉ាក់របស់គាត់ឯងអញ្ចឹងទៅដល់អញ្ចឹងទៅធ្វើឲ្យអ្នកស្រីហ្នឹងណាចដូនមួយរបស់គាត់ហ្នឹងណាខំទៅរកគ្រូទៅធ្វើដាក់ម្ដាយគាត់ គុំនំស្នេហាចាស់ចាស់តែធ្លាក់លើ កូនអញ្ចឹងណានឹងទៅធ្វើលើម្ដាយគាត់តែម្ដាយគាត់រិស័យខ្ពស់ធ្វើឲ្យធ្លាក់ទៅលើឲ្យគាត់ក៏អត់ចូលដែររិស័យឲ្យខ្ពស់ អឺ ដល់ដល់មកដល់ធ្លាក់ចូលកូនធ្លាក់ចូលកូនធ្លាក់ចូលកូនកូននោះចាប់ផ្ដើមឈឺហ្មងឈឺដូចបងនិយាយអញ្ចឹងណាចាប់ផ្ដើមឈឺរហូតរហូតដល់អាយុមួយថាពេទ្យគុណធម៌ផាទទួលលែងបានណារហូតដល់គាត់ប្រឡងទី12ដល់ពេលគាត់ប្រឡងទី12ហើយម្ដាយគាត់ទៅមើលគ្រូហ្នឹងក៏បើគ្រូបាននិយាយប្រាប់អញ្ចឹងថា អឺ មនុស្សស្រីម្នាក់ហ្នឹងធ្វើនាងឯងឲ្យងាប់ប៉ុន្តែវាមិនត្រូវនាងឯងទេវាមិនត្រូវកូននាងឯងវិញឲ្យនាងឯងហ្នឹងគឺរស់វេទនាហ្មង វិសាហាវណា ឲ្យនាងឯងហ្នឹងគឺរស់វេទនាហ្មងរកអីក៏មិនបានរកស៊ីអីក៏មិនឡើងមានលុយមកគឺយកមកតែមើលជំងឺកូនហ្នឹងទេដល់អញ្ចឹងទៅគាត់ក៏ប្រាប់ថាបើចង់ដោះមែនទៅខាងកំពង់ចាមទៅគាត់ណែនាំទៅខាងកំពង់ចាមអាកំពង់ឆ្នាំងច្រឡំណែនាំទៅខាងកំពង់ឆ្នាំងមានយាយម្នាក់គេហៅយាយក្បិតបន្ទោះ ឈ្មោះចំចំ ដាក់ចំចឹងហ្មងមានយាយម្នាក់គេមានឈ្មោះថាយាយក្បិតបន្ទោះនៅខាងកំពង់ឆ្នាំង អឺ បើចង់ដោះដោះគួយគាត់ទៅបកែហើយដោះអស់អស់ហ្មងអីចឹងណាហើយគាត់ក៏យករឿងទាំងអស់ហ្នឹងមកប្រាប់ម្ដាយគាត់ អឺ ម្ដាយគាត់ហើយគាត់យកមកនិយាយប្រាប់កូនថាការពិតកូនឯងមិននេះអីចឹងចឹងឬមកឈឺដោយសារជំងឺស្លាកដៃស្លាកជើងឬក៏ឈឺដោយសារស្អីផ្សេងទេកូនឯងត្រូវបោះគេគាត់តែគាត់ឃើញលឺចឹងហើយគាត់យំហ្មង កូនហ្នឹង អឺគាត់យំហ្មងថាតែខ្ញុំទៅធ្វើអីណាគេបានគាត់នឹងអឺ គ្នាស្លុតណា ខ្ញុំវិញចឹងណា អឺថាគ្នាស្លុតថាខ្ញុំទៅធ្វើអីណាគេហេតុអីបានគេមកធ្វើខ្ញុំអញ្ចឹងហើយខ្ញុំមានអីទៅប៉ះពាល់អីគេហេតុអីបានជាគេហ្នឹងមកធ្វើខ្ញុំដល់ចឹងក្រោយគាត់ថាគេប៉ាត់កូនឯងរឿងជំនួសម៉ាក់ អឺ គាត់នឹងនិយាយរឿងជំនួសម៉ាក់ហ្នឹង ដឹងម៉ាក់គាត់ឈឺចាប់ប៉ុណ្ណាណា ទឹកភ្នែកម៉ែមកហ្មង អឺអាណិតកូន អាណិតកូនណាមិនគួរណាថាចេះអឺនឹកស្មានថាអាទាំងអស់ហ្នឹងត្រូវធ្លាក់ទៅលើគាត់ប៉ុន្តែគាត់អត់អាចទទួលបានធ្លាក់ទៅលើកូនគាត់ឲ្យកូនគាត់វេទនាឡើងជិត20ឆ្នាំ ហើយជាម្ដាយខ្ញុំជឿថាបើគាត់ហឺឈឺជំនួសបានគាត់សុខចិត្ត គាត់សុខឈឺឈឺជំនួស ហើយបងសំខាន់មួយទៀតអ្វីដែលសំខាន់មួយទៀតណាចង់និយាយចេះវាធ្វើឲ្យគាត់ហ្នឹងណាអាអំពើហ្នឹងណាមិនមែនមិនមែនថាគាត់អត់ទទួលទេគាត់ទទួលបានដែរតែវាមិនមែនទទួលលក្ខណៈថាធ្ងន់ធ្ងរដោយកូនគាត់ទទួលដែរគាត់ព្យាយាមមានកូន អូព្យាយាមមានកូន អឺ ថែមទៀត មានធោមានកូនថែមទៀតប៉ុន្តែកូនអត់នៅទាំងអស់ មែន អឺបន្ទាប់ពីកូនទី1ដែលឈឺហ្នឹងណាមានមួយទៀតមានមួយទៀតទៅតែកូនអត់នៅ អឺ ទៅសុកសុកអត់នេះរលូទៅហ្មងណា អឺអឺ អាហ្នឹងពួកគាត់ក៏ក៏អត់ចាប់អារម្មណ៍ដែរលេងមានម្ដងទៀតមានម្ដងទៀតពេលហ្នឹងអាយុកូនគាត់ហ្នឹងម្នាក់អីប្រាប់សាច់រឿងបងហ្នឹងណាអាយុច្រើនណាស់ប្រហែលជា5 6 7 10ហើយ អឺ ចាប់ដើមមានមួយទៀតក៏អត់នៅទៀតប៊ីសយកជីវិតម្ដាយគាត់ទៅទៀត យល់ទេអាអាមានលើកទី2ហ្នឹងប៊ីម្ដាយគាត់ហ្នឹងទៅមកមកទៅហ្មងអញ្ចឹងថាអាអំពើនេះវាធ្លាក់ទៅលើគាត់ដែរប៉ុន្តែវាអត់ធ្ងន់ធ្ងរដូចនេះអាចលក្ខណៈដូចចំហាយដូចកូនគាត់ដែលឈឺវេទនារហូតដល់70 20ឆ្នាំដល់ពេលឥឡូវយើងចូលដល់សាច់រឿងដែលត្រូវទៅដោះហ្មងទៅដល់ពេលទៅដោះហ្នឹងទៅដល់ផ្ទះយាយហ្នឹងគឺយាយហ្នឹងគ្រាន់តែឃើញមិនគួរណាទុកកូននេះដល់កម្រិតហ្នឹងសោះ យកកូនហ្នឹងទៅដែរហ៎ អឺទៅត្រូវការដោះកូនហ្នឹងហ៎ អូមែន ដល់ដោះដោះគាត់ហ្នឹងហ៎មិនគួរណាទុកកូនហ្នឹងដល់ដំណាក់កាលហ្នឹងសោះប៊ីសចូលអាលីជាសាច់ឯហ្នឹង ចុះយូរឆ្នាំ អឺយូរឆ្នាំមួយហ្នឹងថាអារបស់ដែលគេធ្វើហ្នឹងប៊ីសអាលីចូលជាសាច់ឯហ្នឹងចូលជារូបរាងតែមួយណាបើថាដូចដូចអ្នកគ្រូនោះគាត់និយាយថាចេះបើអត់យកកូនហ្នឹងមកទេកូននឹងនឹងងាប់ អូយគ្រូហ្នឹងច្បាស់ណាស់ បើអត់យកកូនហ្នឹងមកទេកូននឹងនឹងងាប់ដល់ទៅដល់យាយហ្នឹងគាត់និយាយថាមិនគួរណាទុកដល់ថ្នាក់ហ្នឹងសោះប៊ីសចូលអាលីសាច់ឯហ្នឹងជាខ្លួនតែមួយឯហ្នឹងសំណាងដែលមកមកតន់នេះគេនិយាយចេះគាត់និយាយចឹងថាសំណាងដែលមកតន់នេះប៉ុន្តែតន់ហ្នឹងក៏តន់វាណាថាវាផិតប្រផោយអឺធ្ងន់ធ្ងរដល់អញ្ចឹងទៅគាត់ក៏ចាប់ផ្ដើមឲ្យកូនហ្នឹងឡើងទៅលើផ្ទះដេកនៅលើខែអេដេកលើខែដេកនៅលើកន្ទេលគាត់មានកន្ទេលមួយអញ្ចឹងទៅគាត់ចាប់ផ្ដើមចូលទៅយកអាកបិតបន្ទោះគាត់ណាខ្ញុំអត់ដឹងថាអ្នកនរគ្នាស្គាល់អាកបិតបន្ទោះហ្នឹងអត់ទេអាកបិតហ្នឹងដូចមើលទៅដូចជាលក្ខណៈថាអូយពិបាកបញ្យល់ហ្នឹងដូចវាដូចជាអាកបិត ធូរហៀងវាមិន ចេះវាអញ្ចេះហើយវាមានអាកោមុខអញ្ចេះហើយវាមានអាអញ្ចេះហើយមកអញ្ចេះទៀតដូចដូចផ្កាក់បន្តិចអីបន្តិចដូចមិនអីបន្តិចដល់ហ្នឹងវាពិបាកបញ្យល់ណាតែគេហាអាហ្នឹងវាជាកបិតទោះ និយាយទៅយើងអ្នកជំនាន់ក្រោយអត់សូវបានឃើញអា គាត់យកអាកបិតហ្នឹងពឹបចាប់ផ្ដើមអោសពីក្បាលចេះអោសពីក្បាលដល់ចុងជើងហើយអោសពីក្បាលដល់ចុងជើងហើយគាត់អោសពីចុងជើងឡើងទៅក្បាលវិញដើម្បីរកថាវានៅកន្លែងណា អូនេះ scan អឺឡើយនោះដូច scan អញ្ចឹងដូចแบบ scan មីនអញ្ចឹងណាគាត់ scan ពីក្បាលដល់ចុងជើងពីចុងជើងឡើងទៅដល់ក្បាលវិញគាត់ចាប់ដើមគ្រាន់តែអុកពឹបវាឈប់នៅកន្លែងហ្នឹងហើយគាត់ដាក់ដៃគាស់ហ្មង គឺក្បាត់ហ្នឹងគាស់សាច់ហ្មង គាស់ក្បាលកដាក្បាលគាត់នេះ ក្បាល អឺគាស់ភឹសគាត់និយាយប្រាប់ថាចេះពេលនោះលឺសូរតែភឹសហ្មងដូចគេគាស់ដេកោអញ្ចឹងណាគាស់ដេកោចេញពីកដាក្បាលអញ្ចឹងគាស់លឺសូរតែភឹសគាត់ឡើងងើងចេះងើងក្បាលអញ្ចឹងដូចគេដកស្អីចេញពីក្បាលគាត់មកអញ្ចឹងណាឆ្អឹងខ្មោច ឆ្អឹងនៅជាប់ក្បាល អឺគាត់គាស់ពីកដាក្បាលរបស់គាត់មកអញ្ចឹងណាភឹសគាត់យកមកឲ្យមើលនេះអាចៅឆ្អឹងខ្មោចឡើងចិត្តពុកឯនេះឡើងចិត្តពុកឯនេះ ប៉ុណ្ណារូបរាងឆ្អឹងហ្នឹង នោះមិនមិនសូវច្បាស់ដែរបើគាត់ប្រាប់មកថាដូចជាមើលដូចជាថាប្រព័ន្ធនេះចាស់នេះនេះប្រព័ន្ធនេះចាស់ឆ្អឹងខ្មោច គាស់ចេញពីសាច់ក្បាល គាត់ចេញពីកដាក្បាលគាត់មកនេះគាត់មកភឹសប្រព័ន្ធហ្នឹងហើយបន្ទាប់មកបន្ទាប់ពីបកកោះនេះបានមកទៀតណាគាត់ចាប់បាន scan ទៀតដែរ scan ពីក្បាលដល់ចុងជើងពីចុងជើងដល់ក្បាលលេងក្បិតហ្នឹងឈប់ត្រឹមកដានទ្រូង មានទៀត មានទៀតលេងគាត់យកកបិតហ្នឹងណាគាត់ហើយហើយគាត់និយាយថាចេះពេលដែលគាត់គាស់ហ្នឹងគាត់បង្ហាញដៃអត់ឲ្យលក្ខណៈថា កុំឲ្យថា អឺថាមានមានអីមកកាន់ឬក៏មកកុហកអីអញ្ចឹងណាគាត់ចាប់ផ្ដើមយកកបិតហ្នឹងគាស់នៅកដានទ្រូងនេះភឹសកមួននឹងកមួនស្អីគេគាត់និយាយប្រាប់ណាកមួនគាស់មកកមួនឡើងខ្មៅហើយឡើងស្អុយចេញពីកដានទ្រូងគាត់នេះ អូចាសាច់ទ្រូងពេលដែលទៅនឹងអត់មានអីណាកន្លែងនឹងរៀបថេ និយាយរួមគេឲ្យគាត់ដោះអាវអស់ហើយដោះអាវអស់ហើយត្រៀតតែខោឯងអត់មានអីទេនិយាយរួមហើយពេលដែលគេគាស់ហ្នឹងខ្លាចតែយើងដូចនិយាយអញ្ចឹងណាខ្លាចយើងថាយើងកុហកគេគាត់គាត់បង្ហាញដៃថានឹងកបិតគាត់អត់មានលាក់អីទេគឺគាត់គាស់គាស់មកមែនតើណាគាស់ពឹបកមួនកមួនឡើងស្អុយងោងហ្មងគាត់និយាយថាស្អុយសុងតែទ្រាំអត់បានណាតែគាត់ថាឃើញទេអានេះហ่ะកមួនគេស្រូបខ្លាញ់ខ្មោចវាប៊ីស្ដឹងតែលាយចូលក្នុងខ្លួនណាឃើញវាមកវិញបានប៉ុណ្្នឹងណាសំណាងហើយប៉ុន្តែវាមាននៅក្នុងខ្លួនបន្តិចទៀត មានហើយធំជាងហ្នឹងតែវាលាយចូលក្នុង វាវាលាយចូលវាលាយចាប់ដើមលាយចូលក្នុងសាច់សល់ប៉ុណ្្នឹងឲ្យយើងបានគាស់បានណាបើសិនជាអត់គាស់ចេញទេវាលាយចូលក្នុងសាច់បងកូនហ្នឹងដល់ងាប់ហើយប៉ុណ្្នឹងវាអត់ទាន់អស់ទេចាប់ដើមយកគាត់អត់ទាន់អស់ចិត្តណាគាត់យកផ្ដើមយកអាកបិតបន្ទោះគាត់ហ្នឹង scan ទៀតចាប់ដើមអស់ទៅអស់មកអស់ទៅអស់មកទៀតនៅកន្លែងផ្សិតលេងគាស់ភឹសស្បែកក្របីម្ដងសិននេះ គាត់និយាយចេះគាត់អត់ដែលអត់ដែលជឿរឿងអាអញ្ចឹងថាស្បែកក្របីវាមិនអីមិនអីណា ស្បែកក្របីនោះរៀងមិន អឺស្បែកក្របីរូបរាងមិនអីណាគាត់ថាស្បែកក្របីហ្នឹងណាឡងអាយថាសឹងតាលួយវាសល់តែបន្តិចណាវាសល់តែបន្តិចណាដល់អញ្ចឹងទៅដកមកឡងធុំក្លិនទៀតថាឃើញទេនេះទៀត សិតតែរបស់ក្រេច សិតតែរបស់កខេទាំងអស់ហើយបន្តមកទៀតគាត់ចាប់ណាយ៉ាកបិននឹងនេះទៀត នៅទៀត គាត់ scan និយាយរួមគាត់ថាអញ្ចេះគាត់ចង់ដឹងថាវានៅសល់អីទៀតគាត់យក scan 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 នេះជាគឺឈ្មោះគាត់ថានេះម្ដង អាឡៃគាត់ឈឺទេ អឺគាត់ពឹបឆ្អឹងទៀតឆ្អឹងឆ្អឹងខ្មោចទៀត ឆ្អឹងខ្មោចតតែ អឺឆ្អឹងខ្មោចដដែលទៀតតែមកតិចបំផុតសាននេះដោយសារអី វាលាយចង់ អឺវាលាយសឹងតែអស់ហើយខាងនេះទៀត មាន មានទៀតសិតតែឆ្អឹងទៀតតនេះទៀតតនេះទៀតនិយាយរួមគឺគាត់គាស់ចេញពីក្នុងខ្លួនអស់ហ្មងប៉ុន្តែអារបស់ដែលគាត់គាស់ហ្នឹងណាគឺមកសិតតែបន្តិចបន្តិចបន្តិចទាំងអស់ អូអឺ ដោយសារអីអារបស់ទាំងអស់ហ្នឹងនៅក្នុងខ្លួនកូនហ្នឹងណាវាយូរហើយ វាជ្រាបអាលាយ វាវាវាទៅម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចហ្នឹងវាសឹងតែចូលសាច់ជាសាច់ខ្លួនកូនហ្នឹងតែមួយឯងតែវាទៅអស់ហា ទៅហ្មង កូនហ្នឹងទៅហ្មងកូនហ្នឹងទៅហ្មងដល់អញ្ចឹងទៅថាគ្រាន់តែគាត់និយាយថាចេះគ្រាន់តែគាត់គាស់អាហ្នឹងចេញមកហើយអស់គាត់មានអារម្មណ៍ថាខ្លួនគាត់ឡើងស្រាលហ្មង អឺ ស្រាលស្រាលខ្លាំងមែនតើដោយរាល់ដងដែលលក្ខណៈថាគាត់ជាមនុស្សក្មេងម្នាក់ដែលងើបមកវាពិភពលោកសិតតែខ្មៅងងឹតអីអញ្ចឹងណាងើបមកដឹងតែឈឺណា វាអត់ស្រួល អឺអត់ស្រួលខ្លួនណាដឹងតែលក្ខណៈងើបមកឈឺហ្មងប៉ុន្តែគាត់បន្ទាប់ពីគាត់គាស់អានេះភ្លាមគាត់មានអារម្មណ៍ថាធូរក្នុងខ្លួនខ្សាកហ្មងប៉ុន្តែលក្ខណៈថាពេលខ្លះក៏គាត់ជឿបន្តិចពេលខ្លះក៏គាត់អត់ជឿបន្តិចថាមានរបស់នៅក្នុងហ្នឹងព្រោះពេលហ្នឹងអញនិយាយបានថាគាត់នៅរៀងក្មេងដែរគាត់អត់សូវជឿអារឿងចឹងចឹងដែរមានអារបស់ហ្នឹងគាត់យកមកដាក់នៅ live ឃើញទេនិយាយបន្ទាប់ពីគាត់អឺចំនួនទាំងអស់បាទចេះអានេះពីក្បាលធូងពោះជង្គង់សងខាងដៃសងខាងទៀត7អាហ្នឹងគាត់និយាយថាចេះអាហ្នឹងវាទៅដាក់ថែមផងណា អូថែម អឺ អូ អាហ្នឹងវាទៅដាក់ថែមផងណា ហៅណា វាចង់ធ្វើឲ្យកូនហ្នឹងងាប់ហ្មង អូមានន័យថាគាត់ដឹងហើយថាអីដែលគាត់ធ្វើហ្នឹងអត់ទៅម្ដាយចូលកូនទៅធ្វើថែមម្ដាយ ធ្វើថែមហ្មងធ្វើឲ្យកូនហ្នឹងងាប់ហ្មងឲ្យឲ្យថានិយាយមកទោសឲ្យគាត់ហ្មងឲ្យគ្រួសារថ្ងៃវេទនាឲ្យថ្ងៃអត់កូន ឲ្យគាត់ឈឺចាប់ ឲ្យថ្ងៃអត់កូនឲ្យថ្ងៃពីអ្នកប្តីប្រពន្ធហ្នឹងគឺគ្មានកូនមួយជីវិត ទៅនោះមនុស្ស គឺឲ្យពួកឲ្យគ្រួសារថ្ងៃគឺអត់កូនឲ្យកូនថ្ងៃងាប់ទៅគឺថ្ងៃគ្មានកូនមួយជីវិតគាត់មើលកូនគាត់តែមួយហើយបន្ទាប់មកគាត់ចង់មានថែមទៀតតែពីរហ្នឹងអត់នៅទៀតឃើញទេ ហើយមួយនឹងឈឺ ហើយមួយហ្នឹងឈឺវេទនាទៀតឈឺវេទនាហើយចង់ធ្វើឲ្យកូនហ្នឹងងាប់ហ្មងដើម្បីអីកុំឲ្យមានពូជពងវងតកោតពូជទៀតចង់ធ្វើឲ្យគ្រួសារហ្នឹងវិនាសហ្មង ចុះបន្ទាប់ពីគ្រូគាត់យកចេញមកអស់ហើយមិន បន្ទាប់ពីយកគ្រូចេញមកហើយគាត់រៀបរាប់ហ្មងនៅឃើញទេសិតតែរបស់អត់ល្អនៅក្នុងខ្លួនហ្នឹងណាអញ្ចឹងបាទខ្ញុំនិយាយប្រាប់គាត់និយាយថាអញ្ចឹងបាទខ្ញុំនិយាយប្រាប់ថាកូនហ្នឹងបើសិនជាមកអត់តាន់ទេកូនហ្នឹងដឹងតែងាប់ហើយព្រោះវាចិត្តចូលអាលាយជាសាច់ទៅហើយសំណាងឯងដែលបើដោះតាន់បើដោះអត់តាន់គេគឺចាប់ហ្មងកូនហ្នឹងដល់អញ្ចឹងទៅម្ដាយគាត់ឃើញអញ្ចឹងហើយម្ដាយគាត់ទុកភ្នែកខ្លាំងមែនតើកូនកាន់តែខ្លាំងដោយសារនឹកស្មានថាកូនហ្នឹងជួបអារឿងបែបហ្នឹងណាក្មេងដែលវាអត់ដឹងខ្យល់អីតែមករងជំនួសគាត់ហើយគេហើយពេលនោះគាត់គិតថាអញ្ចេះម៉ាក់គាត់ណាដំបូងឡើយគិតថាចង់ចង់បក អូចង់ធ្វើបក អឺចង់បកទៅវិញម៉ាក់គាត់ដំបូងឡើយគិតថាចង់បកវាអត់ដោះអីហើយអស់អីចឹងមកមកប្រជុំគ្នាជាមួយនឹងអ្នកផ្ទះអ្នកអីគាត់ចឹងណា ខឹងនេះ អឺខឹងណាកំហឹងកូនណាអឺកំហឹងកំហឹងពេលដែលកូនត្រូវធ្វើបកត្រូវបកគេអញ្ចឹងចង់បកប៉ុន្តែយើងបកចុះបកយើងគិតចុះគិតឡើងគាត់ហ្នឹងគាត់និយាយគិតចុះគិតឡើងក៏គាត់អត់ចង់ទេឲ្យអ្នកឯងទទួលកម្មពីអីអ្នកឯងទៅចុះ គាត់គិតថា អឺគាត់ថាឲ្យអ្នកឯងធ្វើអីធ្វើចុះកម្មពីរបស់អ្នកឯងសាងអីអ្នកឯងនឹងទទួលក្នុងពេលឆាប់ឆាប់ទៅវត្តទៅអីចេះតែធ្វើបន់ធ្វើទានអាហារសកម្មអីឲ្យគ្នាអញ្ចឹងណាអ្វីដែលទទួលបានដំណឹងពីខាងគ្រួសារគាត់វិញខាងគ្រួសារប៉ាគាត់ណាចដូនមួយគាត់ណាម្នាក់ស្រីហ្នឹងបែកបាក់ជាមួយនឹងប្តីប្រពន្ធគាត់ប្តីប្រពន្ធគាត់គឺបែកបាក់គ្នា ហើយខ្លួនឯងមានប្តីប្រពន្ធហើយហ្នឹង ខ្លួនឯងមានប្តីហើយ នៅមកធ្វើគេ នៅមកធ្វើគេទៀតយើងឡើងដល់មនុស្សស្រីដែលស្រឡាញ់គេមិនបានចង់បែកបាក់គេ ខ្ញុំក៏អត់តន់ដាច់អាឡ័យ អឺ ខ្ញុំស្មានគាត់អត់តន់មានគ្រួសារតា មានគ្រួសាររៀងខ្លួនហើយប៉ុន្តែគាត់នៅតែមកអញ្ចឹងទៀតយល់អត់ធ្វើមិនឲ្យតែគ្រួសារនឹងវិនាសឲ្យកូននឹងមកឲ្យបាត់កុំឲ្យគ្រួសារនឹងមានកូនគឺគាត់និយាយមកប្រាប់អញ្ចឹងថា ពេលដែលគាត់ដឹងរឿងហ្នឹងគឺម្នាក់ស្រីហ្នឹងចង់ធ្វើឲ្យគ្រួសារគាត់ហ្នឹងវិនាសហ្មងវិនាសគ្រួសារហ្នឹងអត់មានកូនតពងវងតកោហ្មង អញ្ចឹងមានថានៅពេលដែលកូនងាប់អស់ពីរហើយងាប់កូនមួយទៀតអាហ្នឹងគឺជាសេចក្តីប្រាថ្នារបស់គេហើយគឺប្តីប្រុសប្រាថ្នារបស់គេដែលគេសប្បាយចិត្តហើយគឺសម្រេចហើយតែមិននឹកស្មានថាអាទង្វើដែលគេធ្វើទាំងអស់ហ្នឹងវាឡងទៅគេវិញប្តីគេក៏លែងកូនក៏ងាប់ មែន អឺប្តីក៏លែងកូនក៏ងាប់រកស៊ីក៏អត់ឡើង អានេះវាបកចូលខ្លួនឯង អញ្ចឹងមានគិតគិតយ៉ាងយ៉ាងចេះកម្មណាវាអត់ដែលភ្លេចម្ចាស់ទេ អឺ អឺអ្នកណាសាងអីនឹងទទួលនឹងនៅពេលដែលគាត់ធ្វើអញ្ចឹងហើយហើយនៅពេលដែលគេដោះបានហើយអាកម្មទាំងអស់ដែលគាត់បានធ្វើហ្នឹងណាវាចាប់ផ្ដើមបកទៅគាត់វិញប្តីក៏លែងកូនក៏ងាប់ខ្លួនឯងក៏វេទនា អាហ្នឹងដូចខ្ញុំនិយាយការ episode មុនចឹងណានៅពេលដែលយើងចង់យកខ្លួនទៅប៉ះពាល់ជាមួយនឹងអាផ្នែកពិភពខ្មៅងងឹតហ្នឹងណាត្រូវគិតពីផលតបស្នងត្រឡប់មកយើងវិញ អឺដល់ទៅពេលដែលគាត់ទទួលបានអញ្ចឹងហើយណាបាត់ខ្លួនគាត់ហ្មងលែងឃើញគាត់នៅក្នុងភូមិហ្មងដឹងតែនៅណាឯងទៅសំបីតែប៉ាគាត់ហ្នឹងណាទៅសួរអ្នកនៅក្នុងភូមិសួររកគាត់ហ្នឹងណាទៅណាក៏អ្នកភូមិគេអត់ដឹងថាគាត់ទៅណាដែរអឺ បាត់សូន្យ បាត់សូន្យហ្មងដូចបាត់ដំណឹងពីភូមិនឹងសូន្យហ្មងសាច់ញាតិអីសាច់ញាតិអីក៏អត់ដឹងដែរអត់ដឹងថាទៅណាមកណីអីអញ្ចឹងណាដល់អញ្ចឹងទៅគាត់ចាប់ដើមពិភាក្សាជាមួយគ្រួសារគ្នាថាតើគាត់ទៅណាទៅអត់យល់អឺធ្វើឆ្ងល់អញ្ចឹងណាបាត់មិនបាត់មនុស្សអញ្ចឹងណាក៏គាត់អត់ដឹងហើយក៏គាត់លេងសួរនាំរឿងហ្នឹងទៀតមកប៉ុន្តែអ្វីដែលគាត់បាននិយាយម្នាក់ម្នាក់ដែលចែកម្លែកសាច់រឿងប្រាប់បងហ្នឹងគាត់និយាយថាចេះតាំងពីគាត់ដោះអាហ្នឹងហើយគាត់មានអារម្មណ៍ថាគាត់ដូចមានមានអីមួយម្យ៉ាងមានអីមួយម្យ៉ាងតាមគាត់ អុយអត់អស់មែន បងបងបងអត់ដឹងទេដឹងថាវាអត់អស់ឬក៏អត់អត់មកទេ អ៊ីនឹងទៅធ្វើថែមទៀតទៅ មានអីមួយមកតាមគាត់ប៉ុន្តែវាមិនមែនជាប្រភេទពួកអាក្រក់ណា អូតាមថែរក្សា អឺមានអារម្មណ៍ថាមានអីមួយតាមថែរក្សាគាត់ហើយមួយទៀតគាត់ចាប់ផ្ដើមថាគាត់មានអារម្មណ៍ថាដូចមានញៀនទី6នៅក្នុងខ្លួន អូយល់ហើយយល់ហើយស្រៀងញោមដែរនៅពេលដែលយើងឆ្លងកាត់រឿងដែររបៀបអញ្ចឹងមួយសាពេលឆ្លងផុតមកហើយយើងដឹងតែលេខលេខមុនហើយ មានអារម្មណ៍ថាមានគេចាប់ផ្ដើមអាចនិយាយថាបើនិយាយថាផ្លផ្លអបិយជំនឿមានអារម្មណ៍ថាគេចាប់ផ្ដើមបើកភ្នែកទី3របស់គាត់ ហ្នឹងហើយ បើកភ្នែកទី3របស់គាត់ហ្នឹងមានន័យថាមិនអត់គឺគាត់ចាប់ផ្ដើមឃើញពួកមនុស្សអរូប ចាប់ដើមចេះឃើញខ្មោចឃើញអី ចេះដើមឃើញចាប់ដើមឃើញខ្មោចឃើញអ្នកតាមថែអាសាចាប់ដើមឃើញអីប្លែកប្លែកអីអញ្ចឹងណា មួយទៀតពេលចិត្តមានរឿងអីដូចឲ្យហេតុ យ៉ាឲ្យពេលទៅចិត្តមានរឿងអីកើតឡើងគឺគាត់ចាប់ដើមដឹងមុនដោយសារដោយសារទៅថានិយាយអញ្ចឹងព្រោះគាត់ចេះគាត់មានមិត្តភ័ក្តិម្នាក់គាត់មានបញ្ហាចំនួនជាមួយគ្នាមិត្តភ័ក្តិនឹងស្រឡាញ់គ្នាណាស់ស៊ីបាយចានសឹងតែតែមួយហ្មងដល់ចុងក្រោយយើងមានគាត់នឹងមានបញ្ហាចំនួនជាមួយគ្នាឆ្លោះគ្នាខ្លាំងមែនតើរហូតដល់ថ្នាក់វាយគ្នារហូតដល់ថ្នាក់វាយគ្នាស្រាប់តែថ្ងៃមួយគាត់ដេកហ្នឹងដេកពេលយប់ឡើងហ្នឹងគាត់ចាប់ដើមគេងយល់សប្តិគាត់មកដើមគេងយល់សប្តិគាត់យល់សប្តិថាកៅអៅដែលគាត់ពាក់ខាងក្រៅដែលគាត់ស្រឡាញ់បំផុតពាក់សឹងតែរាល់ថ្ងៃនៅក្នុងយល់សប្តិហ្នឹងណាគាត់ទៅបើកអាកៅអៅហ្នឹងមើលក្អែបរុំកូនអ្នកនរគ្នាស្គាល់អាក្អែបរុំកូនក្អែបហ្នឹងហើយក្អែបរុំកូនអត់អាក្អែបក្អែបរុំកូនហ្នឹងមានថាក្អែបហ្នឹងនៅជុំវិញហ្នឹងកូននៅកណ្ដាលហ្នឹងវាអញ័យនៅហ្នឹងហ្មងលេងគាត់បើមកឃើញអញ្ចឹងគាត់គាត់ពេលហ្នឹងគាត់រកយកកៅអៅនោះពាក់ប៉ុន្តែគឺបើមកឃើញអញ្ចឹង តែក្នុងយល់សប្តិ ក្នុងយល់សប្តិតែគាត់លើកយកពាក់ឯងគាត់យកកៅអៅហ្នឹងបោះចោលគាត់ចោលយកទៅដិតចោលព្រលឹមឡើងគាត់យកអារឿងទាំងអស់ហ្នឹងទៅប្រាប់ម៉ាក់គាត់គាត់ក៏យកអាកៅអៅដែលគាត់ស្រឡាញ់ហ្នឹងណាយកទៅដិតចោល ម៉ាក់គាត់ចុះក្អែបមកទៀតអី មកទៀតអីហ្នឹងហើយដល់ដល់ទៅថាដល់អញ្ចឹងទៅក៏មានប្រផ្នូមួយអ្នកតាមថែសារគាត់ហ្នឹងណាមកបញ្យោសាប់ហ្មង ឲ្យដឹង ឲ្យដឹងហ្មងមានគេចង់ធ្វើ ទៀត មានគេចង់ធ្វើ កម្មហ្នឹងមនុស្សគាត់ មានគេចង់ធ្វើទៀតហើយហើយអ្នកធ្វើហ្នឹងគឺមនុស្សដែលខ្លួនឯងស្រឡាញ់ហ្នឹងឯងនិយាយរូបអញនិយាយបានថាក្នុងយល់សប្តិគាត់ហ្នឹងគឺប្រាប់ចំចំហ្នឹងហ្មង ណាលើ example ជាអាវគាត់ស្រឡាញ់អញ្ចឹង ហ្នឹងហើយប្រាប់ឲ្យចំចំអញ្ចឹងហ្មងដល់អញ្ចឹងទៅគាត់អគាត់អត់គិតណាគេផ្សេងក្រៅពីម្នាក់ហ្នឹងព្រោះស្អីថាមនុស្សដែលយើងស្រឡាញ់រាប់អានគ្នាយូរហើយអីចឹងចឹងអូម្នាក់ហ្នឹងគាត់ក៏ផ្ដាច់ម្នាក់ហ្នឹងលេងរាប់អានមួយម្នាក់ហ្នឹងដល់សប្តាហ៍ថ្ងៃ ហើយជីវិតគាត់ក៏អត់មានអារឿងចឹង អត់មានរឿងចឹងដែរប៉ុន្តែនៅមានទៀតនិយាយមែនណាគាត់ហ្នឹងក៏និយាយមកគឺលក្ខណៈថាជីវិតគាត់គឺតាក់ទងជាមួយនឹងអារឿងហ្នឹងហ្មងប៉ុន្តែមានយប់មួយទៀតគាត់ចាប់ដើមយល់សប្តិទៀតយប់ឡើងគឺគាត់ចាប់ដើមគេយល់សប្តិហើយឲ្យតែមានរឿងហេតុអីចិត្តកើតឡើងមកលើគាត់គាត់គេយល់សប្តិហើយ យល់សពតែក្អែមហ្នឹងឡើងតាមដៃគាត់ម្ដងសានេះ អាមកទៀតអញ្ចឹង អឺនិយាយរួមគាត់យល់សពតាក់ទងជាមួយនឹងសត្វក្អែមហ្នឹងឯងឡើងមកដល់លើនេះឡើងមកដល់ហើយគាត់ឃើញចុះគាត់អាលាស់ចេះអាលាស់តតែជ្រូក ឈួរហ៎ ឈោឈោហើយទៅដល់ទៅដល់អញ្ចឹងទៅគាត់យកអារឿងទាំងអស់ហ្នឹងទៅប្រាប់ម៉ាក់គាត់ទៀតម៉ាក់ឲ្យខ្ញុំជួបទៀតហើយអីចេះចេះ1 2 3អញ្ចឹងណាគាត់ក៏អឺចាប់ដើមដឹងខ្លួនហើយខ្ញុំជួបទៀតហើយដល់អញ្ចឹងទៅក៏ចាប់ដើមទៅទៅវត្តឲ្យលោកស្រោចទឹកប្រើខ្សែប្រើអីទៅក៏លែងអីទៅនិយាយរួមវាអត់ទាន់អស់រឿងទៀតទេនិយាយរួមមានអ្នកតាមយីយីគាត់រហូត ឥឡូវខ្ញុំចាប់ដើមឆ្ងល់ហើយនេះវាគាត់ជាមនុស្សចរិតមិនបានហើយតប៉ះពាល់អីគេមិនគេចេះតែមក និយាយរួមហ្នឹងមនុស្សគាត់ចេះអត់ចូលចិត្តនិយាយអីច្រើនទេមិត្តភក្តិស្រឡាញ់ស្រឡាញ់អស់ពីពោះពីពង ប៉ុន្តែគ្រាន់ថានៅពេលដែលយើងដាច់ស្រែកអីជាមួយគ្នាគាត់ហ្នឹងណាដាច់ស្រែកជាមួយគេគឺគាត់អត់ចូលចិត្តល្វីវល់ជាមួយគេហើយគាត់ចិត្តធ្វើឲ្យខ្លួនឯងហ្នឹងណា better ជាងគេ អអអ ព្យាយាម better ជាងគេ អានេះគេចំណែន អឺឥឡូវយើងចូលដល់សាច់រឿងតទៀតដែលគាត់ប្រាប់ហ្នឹងណាយប់ឡើងក៏គាត់គេងពេលហ្នឹងផ្ទះគាត់ចាប់ដើមធ្វើថ្មីហើយចាប់ដើមធ្វើថ្មីហើយចាក់សាបចាក់អីចាក់អីផ្ទះគាត់ចាប់ដើមធំល្វងល្វើយអីអញ្ចឹងណាគាត់គេងនៅខាងក្រោមស្រាប់តែគាត់យល់សពឃើញផ្ទះគាត់ចាស់គាត់បដ ாய் យល់សពឃើញផ្ទះចាស់គាត់ហ្នឹងនៅខាងក្រោយផ្ទះគាត់ហ្នឹងពីមុនវាមានអូមួយអូហូរកាត់នៅក្រោយក្នុងផ្ទះគាត់អញ្ចឹងណាលេងស្រាប់តែយប់ឡើងគាត់យល់សពថាឃើញខ្មោចស្រីមួយគេចងនៅខាងក្រោយ ខ្មោចហ្មង អឺខ្មោចស្រីមួយចងនៅខាងក្រោយហ្នឹងអញ្ចឹងនៅក្រោយផ្ទះគាត់អញ្ចឹងណាប៉ុន្តែសក់ក្បាលហ្នឹងណាចងជាប់ជាមួយសកដាផ្ទះគាត់ អូយខកម៉េះ បងអត់ដឹងថាហ្នឹងវាជាយល់សពបែបម៉េចឬជាប្រភេទម៉េចគេបញ្យល់ឲ្យគេយល់ណា អូសបាយរូបភាពចេញមកឡើងខកមើល គេចងចងចងនៅនោះសក់សក់ចងជាប់សកដាផ្ទះគាត់ អូយសពនេះសាហាវម៉េះ គាត់ថាលែងអញទៅលែងអញទៅគាត់និយាយនៅក្នុងយល់សពប្រាប់អញ្ចឹងណាលែងអញទៅលែងអញទៅអញអត់ចង់នៅទេលែងអញទៅអូយបងនិយាយឡើងគាត់ព្រឺសបល់ដែរនេះ អូយសពមួយ យល់សពមួយហ្នឹងគឺអាក្រក់ហ្មង ខ្ញុំសបាយរូបភាពចេញហ្មងមនុស្សវាបកកែសម័យ យកពាក្យថាចងទៅក្រោយចឹងហើយអាសក់ក្បាលគ្នាវែងមែនតែនហ្មងចងជាប់ទៅសកដាផ្ទះគាត់ហ្នឹងហ្មងណាលែងអញទៅលែងអញទៅអញអត់ចង់នៅទេលែងអញទៅនៅក្នុងយល់សពហ្នឹងណាព្រោះឲ្យគាត់ហ្នឹងភ្ញាក់មកយល់សពហ្នឹងមកយកអារឿងហ្នឹងទៅប្រាប់ម៉ាក់គាត់ទៀតទៅដល់មកក្នុងផ្ទះមែនឃើញតែសៃសក់ អានេះមើលភ្នែកក្រៅ ឃើញតែសៃសក់សក់ឡើងម្ដុំ អត់តែគាត់ធ្វើថ្មីហ្នឹង អឺតែដឹងថាសរសៃសក់ហ្នឹងមកតាំងពីអង្កាល ម្ដុំប៉ុណ្ណា អញនិយាយថាទូជាងទៅយោចា របៀបសក់ច្រើនហើយមុំចូលគ្នា អឺអឺគាត់យកអាយុសោមហ្នឹងទៅប្រាប់ម៉ាក់គាត់ហើយម៉ាក់គាត់ឡើងទៅលើផ្ទះហ្នឹងទៅមើលក៏ឃើញអាសរសៃសក់ហ្នឹងនៅកណ្ដាលផ្ទះអាសរសកណ្ដាលផ្ទះគាត់ហ្នឹងណាគាត់យកអាហ្នឹងទៅបោះចោលទៅដុតចោលទៅសិតតែរឿងតាមគេយីយីគាត់រហូត ធ្វើទៀតឯង អឺគេធ្វើគាត់ទៀតប៉ុន្តែមិនមែនអ្នកអ្នកអ្នកស្រីនោះទេណាអ្នកផ្សេងតែដឹងថាអ្នកណាទៅជាអ្នកផ្សេងហ្នឹង សត្រូវច្រើន អឺហើយណាមួយគាត់និយាយចេះមនុស្សគាត់ចូលចិត្តបង្កើតសត្រូវទេមនុស្សគាត់គឺចូលចិត្តរាប់អានមិត្តភក្តិច្រើនជាសត្រូវបើសិនជាគាត់ឆ្លោះគ្នាជាមួយអ្នកណាហើយតែមានគេគឺអត់គាត់តែមានគាត់គឺអត់គេអញ្ចឹងមានថាគាត់អត់អាចជួបមុខអ្នកនឹងបានទៀតទេយល់អត់ តែដឹងមិនបានថាមែនអ្នកចាស់ជួនកាលគូអ្នកគូបដិបត្តិចាស់ណាអ្នកដែលធ្លាប់ធ្វើអីចឹងណា វាអត់ដឹងថាវាជាអ្នកណាដូចគ្នាដែរគាត់និយាយប្រាប់វាអត់ដឹងទេគឺអត់ដឹងតែម្ដងថាតើអ្នកណាជាអ្នកធ្វើនៅលើគាត់នឹងប៉ុន្តែគ្រាន់ថាមករយៈដែលគាត់ដោះហើយហ្នឹងណាគឺគាត់ប៊ីនឹងត្រូវរបស់គេតែរហូតប៉ុន្តែមានគេមកប្រាប់រហូតមានប្រាប់មានគ្រូបាអាចារ្យមានការយល់សពមានអីផ្សេងផ្សេងនៅក្នុងហ្នឹងមកប្រាប់គាត់រហូតដល់អញ្ចឹងទៅធ្វើឲ្យគាត់ហ្នឹងគិតថាប្រហែលជាអញគួរតែមានអីមួយដើម្បីនេះហើយចាប់ដើមរៀនអាសនៈបណ្ដោយទៅ អូចាប់ដើមរៀបអាសនៈអឺរៀបកាន់ខ្លួនកាន់អី ទូចមួយអីអញ្ចឹងទៅហើយណាមួយក៏គេធ្លាប់និយាយថាកូននឹងគួរតែរៀបអីអីហើយដល់ពេលដែលត្រូវរៀបអីគេទិញទួយហើយបើសិនថាមិនបានធំដុំអីទេក៏គួរគួររៀបតិចទួយឲ្យគេទៅដើម្បីយើងត្រូវអុចធូបថ្ងៃសិលថ្ងៃអីអីគេគេទៅអញ្ចឹងទៅណាគ្រប់គេគេទៅអឺដូចគ្រូបាជាអញ្ចឹង យើងចូលចិត្តហៅគ្រូបាជា ហ្នឹងហើយហើយកូនហ្នឹងកាលពីដើមឡើយចូលចិត្តពាក់ព័ន្ធណាជាមួយអញ្ចឹងទេដល់អញ្ចឹងវាគួរដល់ពេលដែលត្រូវគោរពគេហើយណាមួយយើងអត់សូវគោរពគេផងក៏គេមកធ្វើអញ្ចឹងខ្លះទៅដើម្បីឲ្យយើងហ្នឹងដឹងខ្លួនខ្លះប៉ុន្តែនៅពេលដែលយប់ឡើងគឺគាត់យល់ឃើញអីប្តីផ្ដាស់រហូត និយាយរួមចិត្តថាមានរឿងអី អើចិត្តមានរឿងអីអញ្ចឹងចិត្តមានគ្រោះថ្នាក់ចរាចរណ៍ចិត្តមានអីអីអញ្ចឹងគឺគាត់តែងតែយល់សពទោះបីជាគាត់ជៀសយ៉ាងណាក៏វាជាថត់ដែរដូចទីហើយរឿងដូចជាគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងគាត់មានអារម្មណ៍ថានៅក្នុងមួយអាទិត្យដែលមុនគ្រោះថ្នាក់ហ្នឹងគឺអារម្មណ៍របស់គាត់គឺនៅអត់សំណុកក្នុងខ្លួនណា ហើយមួយទៀតនៅពេលហ្នឹងគាត់អត់មានអារម្មណ៍ថាចង់ចេញក្រៅទេប៉ុន្តែអត់ដឹងថាមានអារម្មណ៍អីមួយចង់ទាញគាត់ឲ្យចេញក្រៅហ្មងគាត់ចេញក្រៅពុបមានអីបុកគ្នាដេកប៉ែនឯងទៅមើលលាន់មកអញ្ចឹងឃើញទេអញ្ចឹងតើតើនេះតើតើជាមួយនឹងរឿងមុនអាគមដែលខ្ញុំចង់យកម្លែកចែកម្លែកឲ្យអ្នកទាំងអស់គ្នាបានដឹងហ្នឹងរឿងមុនអាគមដែលគាត់យកមកប្រាប់ខ្ញុំណាព្រោះអីអានេះគឺជារឿងរ៉ាវរបស់គាត់ផ្ទាល់ខ្លួនបើហែជាខ្ញុំនិយាយទៅស្ដាប់ទៅវាអត់សូវរឿងអ្នកនរគ្នាយល់ប៉ុន្តែនេះវាជារឿងពិតមួយដែលកើតឡើងទៅលើគាត់ដោយសារតែគាត់ជួបរឿងរ៉ាវមួយហ្នឹងវាចង់20ឆ្នាំហើយឥឡូវនេះគាត់អាយុ30ជាងហើយអញ្ចឹងមានន័យថាគាត់ជួបបទពិសោធន៍ជីវិតបែបម៉េចខ្លះមុននឹងគាត់ឆ្លងកាត់ម្ដងនេះគឺគាត់វេទនាខ្លាំងមែនតើទម្រាំតែអាចនិយាយថាតស៊ូនៃការរស់ហ่ะជីវិតគាត់តស៊ូក្នុងការរស់ហ่ะ គ្រាន់តែខ្ញុំស្ដាប់ខ្ញុំមានអារម្មណ៍ថាហត់ជំនួសជីវិតដូចហត់ខ្លាំងហ្មង ហត់នឹងរឿង ទ្រូង ហត់រឿងនឹងអំពើហ្នឹងហ្មងគឺតិចមកដាក់តិចមកដាក់តិចមកដាក់ជីវិតគាត់គឺរស់នៅតែជាមួយនឹងអំពើហ្នឹងទេអាយនិយាយបានអញ្ចឹងតាំងពីក្មេងរហូតដល់ធំ តែខ្ញុំទៅសើគ្រូប៉កែគ្រូដែលមើលឃើញហើយនឹងគ្រូដែលដោះពីរហ្នឹង combo គ្នាមកសាហាវហ្មងវាអូយនិយាយមែនគ្រាន់តែខ្ញុំជឿថាពេល episode ហ្នឹងចាញ់ណាពេលបើអញនិយាយឈ្មោះគ្រូហ្នឹងណាដឹងតែគេទៅរកគាត់ហើយ ប៉ុន្តែខ្ញុំអត់ដឹងថាគាត់ហ្នឹងរស់នៅលើអត់ទេអឺចូលគាត់និយាយប្រាប់យើងអឺចូលពេលហ្នឹងគាត់និយាយប្រាប់យើងថាតាំងគាត់អាយុប៉ុន្មានមុនប្រឡងទី12នោះហ្នឹងប្រឡងទី12មានន័យថាអាយុពេលហ្នឹងប្រហែលជា7 8 10ហើយ7 8 10បើបកទៅ ចាស់ចាស់ អឺដល់បកទៅប្រហែលជាខ្ទង់ឆ្នាំ2010 2012បើសិនដល់ឥឡូវ5 10ឆ្នាំហើយ អឺបើថាតែគ្រូទាយនឹងនៅខ្ញុំបែបរត់ទៅដែរ នៅខាងអរិយខ្សាត់ហ្នឹងហើយនៅខាងអរិយខ្សាត់ហើយមួយគ្រូដោះនៅខាងកំពង់ឆ្នាំងអឺហើយចំពោះ EP មួយនេះគឺមានតែប៉ុណ្្នឹងទេហើយពួកយើងក៏មិនភ្លេចនៅម្ចាស់ឧបត្ថម្ភនៃកម្មវិធីដូចគ្នាផងដែរគឺទៅដល់ BP Premium Cafe បាទអ្នកទាំងអស់គ្នាអាចតាក់ទងទៅខាង BP Premium Cafe បានតាក់ទងជាមួយនឹងការរៀបចំជាមួយនឹងភេសជ្ជៈ drink snack អីផ្សេងផ្សេងតាមបណ្ដាកម្មវិធីមួយចំនួនដែលបងប្អូនអរគ្នាមានបើសិនជាអាចតាក់ទងទៅខាងគាត់អាចារ្យច្រើនទៅដោយសារអីឆ្ងាញ់ណាស់គាត់បាយអាប់ទាំងកាហ្វេទាំងនំទាំងអីសាសនាដៃកូនខ្មែរទាំងអស់ហើយដឹងតែកម្មវិធីបងបងទាំងអស់គ្នាដឹងតែអែមហ្មងលយ OK ចំពោះ EP មួយនេះអ្នកទាំងអស់គ្នាស្ដាប់ទៅអាចនឹងរៀងពិបាកយល់តិចដោយសារតែវាជារឿងរបស់គេនៅជាពាក់វិនច្រើនហើយរឿងរបស់គេដល់ចឹងទៅវាខ្ញុំសូវនិយាយទៅវាអត់សូវក្បោះក្បាយបើសិនជាអាចខ្ញុំចង់នាំគាត់មកនិយាយពីរឿងហ្នឹងដូចគ្នាដែរ យើងវែកញែកក្នុង comment បាន ហើយខ្ញុំនៅលើទឹកចិត្តដល់អ្នកគ្នាថាកុំឲ្យជឿនៅលើអ្វីដែលខ្ញុំកំពុងតែនិយាយនេះប៉ុន្តែបើសិនជាមិនជឿអីកុំប្រមាថហើយមួយទៀតប្រសិនបើអ្នកទាំងអស់គ្នាមានជាសាច់រឿងក៏ដូចជាមានបទពិសោធន៍ផ្ទាល់ខ្លួននេះតាក់ទងជាមួយនឹងរឿងអរោះអបិយជំនឿរឿងពើខ្មុបអីហ្នឹងណាអាចចែករំលែកនៅក្នុងកម្មវិធីរបស់យើងបានចង់ចូលរួមក៏បានសរសេរជាសាច់រឿងក៏បានដែរយកមកក្នុងកម្មវិធីពួកយើងនឹងលើកយកមកនិយាយនៅក្នុងកម្មវិធីឲ្យបងប្អូនទាំងអស់គ្នាដែលចូលចិត្តស្ដាប់នៅរឿងរ៉ាវអបិយជំនឿរឿងខ្មោចផ្សេងទៀតបានដឹងទាំងអស់គ្នាហើយចំពោះវីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេជួបគ្នានៅepisode ក្រោយៗទៀត។